្រវត្តិសាស្ត្រម្ចាស់ចៃទិភីមីសយូនីវើសមកដល់ទឹកដីកម្ពុជាហើយថែមទាំងស្លៀកឈុតអប្សរាជាមួយទីម៉ែយ៉ាងស្អាតស្អាតនីផាឡាស៊ីអូម្ចាស់ចៃលីភី Miss Universe លើកទី72និងចនសុតិមា Miss Universe Cambodia 2023ធ្វើឲ្យអ្នកគ្រប់គ្រងចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីបវរកញ្ញាទាំងពីររូបបានបញ្ចេញសម្រស់យ៉ាងស្រស់ស្អាតក្នុងសម្លៀកបំពាក់អប្សរានេះជាប្រវត្តិសាស្ត្រលើកដំបូងសម្រាប់ប្រទេសកម្ពុជានៃការមកដល់របស់ម្ចាស់ចៃលីភី Miss Universeបវរកញ្ញាសេនីផាឡាស៊ីអូចៃលីភី Miss Universe លើកទី72បានមកដល់ទឹកដីសៀមរាបនៃព្រះរាជាណាចក្រកម្ពុជាហើយក្រុមទទួលការស្វាគមន៍យ៉ាងកក់ក្តៅពីអ្នកគ្រប់គ្រងកម្មវិធីថ្មី Miss Universe Cambodia និងអ្នកនាងប្រសាទដាវីនជាមួយសិល្បៈឆាយយ៉ាំរបស់ខ្មែរកាលពីថ្ងៃទី8ខែមេសាការមកដល់របស់ម្ចាស់ចៃលីភីកម្មវិធីបវរកញ្ញាដល់ល្បីល្បាញនេះបានធ្វើឲ្យអ្នកគ្រប់គ្រងកម្ពុជារួមទាំងអ្នកស្នេហាពិសេសបវរកញ្ញាចង់ឃើញជាយូរមកហើយព្រោះមិនដែលមានម្ចាស់ចៃលីភីកម្ពុជា Miss Universe បានមកដល់ទឹកដីកម្ពុជានោះទេនេះជាលើកដំបូងសម្រាប់ប្រទេសកម្ពុជាក្នុងការស្វាគមន៍សេនីផាឡាស៊ីអូ Miss Universe ដែលមានដើមកំណើតមកពីនីការាកួនៅព្រឹកថ្ងៃទី9មេសាអ្នកគាំទ្ររំភើបចិត្តស្ទើរហោះបន្ទាប់ពី Miss Universe រូបនេះរួមទាំងចនសុតិមា Miss Universe Cambodia 2023បានក្រុងឈុតអប្សរាជាមួយគ្នានៅទីតាំងប្រាសាទអង្គរវត្តបញ្ចេញសម្រស់យ៉ាងល្អឯកឃើញដូចនេះហើយហ្វេនហ្វេនកាត់ក្តីរំភើបចិត្តយ៉ាងខ្លាំងចំពោះទស្សនភាពនេះហើយនេះក៏អាចចូលរួមផ្សព្វផ្សាយពីវប្បធម៌តំបន់ទេសចរកម្ពុជាក្រុមស្រាក់យាហោ Miss Universe ដល់ល្បីល្បាញមានការគាំទ្រជំវិញពិភពលោកបបកញ្ញាសេនីផាឡាស៊ីអូនិងកញ្ញាចនសុតិមាស្ថិតក្នុងសម្លៀកបំពាក់អប្សរារបស់ខ្មែរនេះពិតជាស្រស់ស្អាតស្រទន់មានមន្តស្នេហ៍តែម្ដងទោះបីជាអាកាសធាតុក្តៅបន្តិចក្តីប៉ុន្តែបបកញ្ញាទាំងពីរនៅតែរីករាយក្នុងការក្រងឈុតបុរាណខ្មែរនេះបញ្ចេញសម្រស់ស្រស់ត្រកាលគួរផ្សំបរិយាកាសប្រាសាទអង្គរវត្តទៀតពិតជាគ្មានអ្វីប្រៀបផ្ទឹម